មើលអ្នកស្រីបាសុំបាយមកតិចមើលមើលមើលវាចូលឲ្យចំជួរតិចមកស្អាតស្អាតចឹងហ្នឹងនៅបាំងមុខគេក្រោយគេលេចមើលហ្នឹងអូខេចាំបានមុខនឹងថតមុខឲ្យសុខស្ដាយសុខសប្បាយទេហើយសប្បាយចិត្តទេមកធ្វើបុណ្យនៅវត្តថ្ងៃហ្នឹងហើយនៅឲ្យសានមិនទីដែលមកប្រហែលដងហើយអូប៉ុន្តែនៅតែចង់មកអូខេអរគុណណាស់បាទឡូសុខបាយហើយមិនដែរមកអ្នកនៅស្រុកនេះឬក៏នៅស្រុកឆ្ងាយអូខេនៅបរាងហ្នឹងអីពីបរាងមកដល់អូស្ត្រាលីហើយសានមានជ័យទៀតណាអូខេរីករាយណាស់ដែលបានជួបយេអូខេអរគុណរីករាយបងសុខបាយអូប៉ុន្តែមកនេះត្រូវទៅសុខសុខហើយបាទព្រះសង្ឃខ្មែរនៅឯប្រទេសខ្មែរជាច្រើនអង្គណាស់បាទប៉ុន្តែបើសិនជាបងប្អូនប្រិយមិត្តដែលតាមតាម SK បើសិនជាបានឃើញព្រះអង្គឬក៏ចង់ជួយព្រះអង្គសូមទាក់ទងតាមព្រះអង្គទៅហើយលោកមានសន្តានចិត្តជួយដល់ព្រះសង្ឃខ្មែរនៅឯស្រុកខ្មែរដែលប្រសាទនាងខ្មៅនឹងលោកទទួលចិញ្ចឹមបីបាច់ថែរក្សាពុទ្ធគង់ទាំងចំណានទាំងការរស់នៅរបស់ព្រះសង្ឃបាទសូមអរគុណyeah man
นกัตตาตานเนกายSK Media.